ដើម្បីសុវត្ថិភាពនិងសុខភាពក្រុមគ្រួសារអ្នកការជ្រើសរើសសាច់ជ្រូកសម្រាប់ច្នៃជាម្ហូបគឺជារឿងសំខាន់បំផុតសាច់ជ្រូកដែលមានសុវត្ថិភាពគឺត្រូវតែមានប្រភពច្បាស់លាស់ត្រូវបានចិញ្ចឹមដោយធម្មជាតិដោយមិនប្រើប្រាស់សារធាតុគីមីឬថ្នាំអង់ទីប៊ីយ៉ូទិកដែលអាចប៉ះពាល់ដល់សុខភាពអ្នកទទួលទានជាសាច់ជ្រូកដែលមានគុណភាពល្អសាច់ទន់មានជាតិនិងមិនបែកខ្លាញ់ធ្វើឲ្យម្ហូបរបស់អ្នកកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ដើម្បីសុវត្ថិភាពម្ហូបអាហារគ្រួសារខ្មែរ AG Food សូមណែនាំសាច់ជ្រូកសុវត្ថិភាព AG Food ជាសាច់ជ្រូកខ្មែរដែលចិញ្ចឹមតាមស្តង់ដារសុវត្ថិភាពទទួលបានចំណីប្រូតេអ៊ីនគ្រប់គ្រាន់ប្រើប្រាស់វ៉ាក់សាំងត្រឹមត្រូវមិនប្រើសារធាតុជំរុញការលូតលាស់ឬថ្នាំអង់ទីប៊ីយ៉ូទិកដែលប៉ះពាល់ដល់សុខភាពអ្នកទទួលទាន AG Food មានទីសន្តិភាពផ្ទាល់ខ្លួនប្រកបដោយអនាម័យខ្ពស់ជាមួយការគ្រប់គ្រងសាច់បានល្អតាំងពីសត្វធាតុការលាងសម្អាតការវេចខ្ចប់និងការដឹកជញ្ជូនដោយប្រអប់បិទជិតការពារបាននូវធូលីដីនិងមេរោគផ្សេងៗពីបរិយាកាសធានាសាច់ស្រស់ជានិច្ចនិងសុវត្ថិភាពរហូតដល់ដៃអ្នកយើងក៏មានសាច់គ្រប់ប្រភេទទៅតាមតម្រូវការរបស់អ្នកដូចជាសាច់បាយមូលសាច់បាយដកផ្លូវសាច់បាយដកស្មានិងច្រើនជម្រើសទៀតសម្រាប់តម្រូវការម្ហូបអាហាររបស់បងប្អូនសូមតាក់ទងមកយើងខ្ញុំឥឡូវនេះតាមរយៈលេខទូរស័ព្ទឬតាមរយៈបណ្ដាញសង្គម AG Food ឬអាចរកទិញបាននៅតាមតូបអាជីវករលក់សាច់ជ្រូកឬផ្សារទំនើបនានាជាដៃគូចែកចាយរបស់ AG Food ដែលនៅជិតលោកអ្នកបំផុត AG Food កសិផលសុវត្ថិភាពគុណភាពល្អបំផុតរបស់កម្ពុជា។